ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថារដ្ឋបាលខេត្តតាកែវគ្រោងសាងសង់រូបសំណាក់និមិត្តរូបបង្កងនិងពងទាកូនដើម្បីបង្ហាញពីសក្តានុពលនៅក្នុងខេត្តតាកែវយោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹងថារដ្ឋបាលខេត្តតាកែវគ្រោងសាងសង់រូបសំណាក់និមិត្តរូបបង្កងនិងពងទាកូនព្រោះជាផលិតផលមានឈ្មោះល្បីល្បាញប្រចាំខេត្តថ្លែងក្នុងសន្និសីទទីសាព័ត៌មានស្ដីពីវឌ្ឍនភាពនឹងទិសដៅការងារបន្តរបស់រដ្ឋបាលខេត្តតាកែវនៅព្រឹកថ្ងៃទី23ខែកក្កដានាទីស្ដីការគណៈរដ្ឋមន្ត្រីឯកឧត្តមឧច្ភាអភិបាលខេត្តតាកែវបានមានប្រសាសន៍ថាពងទាកូនស្រែរនោងជាផលិតផលកសិកម្មរបស់ខេត្តដែលមានភាពល្បីល្បាញទូទាំងប្រទេសនិងជាផលិតផលសម្គាល់តំបន់ភូមិសាស្ត្រដែលជាប់ជាផលិតផលនៃភូមិមួយផលិតផលរបស់ខេត្តតាកែវផងដែរពងទាកូនស្រែរនោងគឺត្រូវបានផលិតឡើងដោយកសិករនៅឃុំស្រែរនោងស្រុកត្រាំកក់ខេត្តតាកែវដែលបានចងក្រងជាសហគមន៍ផលិតច្បាស់លាស់មានការយកចិត្តទុកដាក់និងប្រើប្រាស់បច្ចេកទេសចិញ្ចឹមទាយកពងថែទាំតាមលក្ខណៈធម្មជាតិសុទ្ធសាធចាប់តាំងពីការផ្ដល់ចំណីមេទារហូតដល់ផលិតជាពងបញ្ចេញលក់លើទីផ្សារឯកឧត្តមបញ្ជាក់ថាបច្ចុប្បន្នពងទាកូនស្រែរនោងបានចូលរួមបង្កើតការងារនិងចំណូលជាច្រើនដល់កសិករនៅក្នុងឃុំកាន់តែទូធាឡើងជាលំដាប់ចំណែកបង្កងធម្មជាតិខេត្តតាកែវវិញត្រូវបានទទួលស្គាល់និងល្បីល្បាញថាជាខេត្តដែលសម្បូរបង្កងទឹកសាបធម្មជាតិច្រើនជាងគេបង្កងនេះជារៀងរាល់ឆ្នាំគឺសម្បូរនៅរដូវទឹកឡើងនិងចាប់ដើមស្រកចន្លោះពីខែកញ្ញាដល់ខែវិច្ឆិកាដែលមាននៅតំបន់ទឹកលិចក្នុងស្រុកអង្គរបុរីបុរីជលសានិងកោះអណ្ដែតហើយក្នុងមួយរដូវមួយរដូវផលនេសាទទទួលបានចំនួន87តោនឯកឧត្តមបន្ថែមថាភ្ញៀវជាតិនិងអន្តរជាតិដែលមកលេងខេត្តតាកែវគឺមិនដែលរំលងក្នុងការមកភ្លក់រសជាតិមុខម្ហូបបង្កងដ៏ឈ្ងុយឆ្ងាញ់មិនអាចបំភ្លេចបាននោះទេឯកឧត្តមបញ្ជាក់ថាទន្ទឹមនឹងភាពល្បីល្បាញចំពោះផលិតផលទាំងនេះរដ្ឋបាលខេត្តតាមរយៈមន្ទីរជំនាញបានខិតខំចងក្រងសហគមន៍នេសាទនិងសហគមន៍ចិញ្ចឹមដើម្បីធានានិរន្តរភាពជាពិសេសគ្រោងរៀបចំជារូបសំណាកដើម្បីឲ្យភ្ញៀវជាតិនិងអន្តរជាតិកាន់តែស្គាល់ច្បាស់ពីខេត្តមួយនេះជាមួយគ្នានេះដែររដ្ឋបាលខេត្តក៏បាននឹងកំពុងពិភាក្សានិងរៀបចំធ្វើជារូបសំណាកនិមិត្តរូបនៃបង្កងនិងពងទាដើម្បីប្រចាំនៅក្នុងខេត្តតាកែវរបស់យើងបង្ហាញពីសក្តានុពលបង្កងផងនិងពងទាកូនផងស្រែរនោងរបស់យើងនេះផងដែរសូមបញ្ជាក់ថាខេត្តតាកែវមានទាចំនួន16លានក្បាលចិញ្ចឹមជាលក្ខណៈគ្រួសារនិងមានកសិដ្ឋានចំនួន172កន្លែងនិងកន្លែងភ្ញាស់ពងទាចំនួន72កន្លែងស្ថានីយ៍បង្កាត់កូនបង្កងចំនួន2ស្ថានីយ៍នៅក្រុងដូនកែវ
nâng sọc ổng cổ bồ rầy. Bà hơi át bọt bò rì viên này khi mà bàn chùm rịp chung khẳng lưu ní. Còn mình tại phần nắng xung ọc cùng xung chùm rịp liền.